ក៏បានលុយប៉ុណ្ណឹងខ្ញុំទុកតែ2000ហូបបាយសោះហ្នឹងថ្ងៃហ្នឹងយកមិញណាបើយើងធ្វើការច្រើនគឺបានលុយច្រើនហើយតែយើងនៅជាមួយស្រីគឺបានលុយតិចហើយហើយខ្ញុំនិយាយរឿងហ្នឹងទៅ